មកស្គាល់ភ្នំខ្ពស់ជាងគេលំដាប់ទី2នៅកម្ពុជាបន្ទាប់ពីភ្នំអូរ៉ាល់ពលរដ្ឋខ្មែរភាគច្រើនបានដឹងរួចមកហើយថាភ្នំអូរ៉ាល់គឺជាកំពូលភ្នំខ្ពស់ជាងគេបំផុតនៅកម្ពុជាដែលមានកម្ពស់ដល់ទៅ 1813 ម៉ែត្រស្ថិតនៅផ្នែកខាងកើតនៃជួរភ្នំក្រវាញនៅក្នុងស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺដោយឡែកចំពោះភ្នំដែលខ្ពស់ជាងគេលំដាប់ទី2វិញប្រហែលជាមិនសូវមានអ្នកធ្លាប់បានឮនោះទេដោយភ្នំនោះគឺមានឈ្មោះថាភ្នំសំកោភ្នំនេះគឺមានកម្ពស់1717ម៉ែត្រដោយឯកសារខ្លះថាមានកម្ពស់1752ម៉ែត្រស្ថិតនៅជួរភ្នំក្រវាញនៅខេត្តពោធិ៍សាត់ភ្ញៀវទេសចរដែលចង់ទៅកំសាន្តនៅលើភ្នំនេះក៏ត្រូវតែធ្វើដំណើរប្រមាណនឹង13គីឡូម៉ែត្រពីរង្វង់ប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់តាមផ្លូវកៅស៊ូឆ្ពោះទៅកាន់តំបន់អូសោមរួចក៏ត្រូវចូលទៅសហគមន៍ភ្នំសំកោះដើម្បីឲ្យបងប្អូនប្រជាការពារជូនដំណើរឡើងភ្នំក្រៅតែពីជាភ្នំខ្ពស់ជាងគេទី2ហើយនោះភ្នំនេះក៏ត្រូវបានរាជរដ្ឋាភិបាលដាក់បញ្ចូលជាដែនជម្រកសត្វព្រៃស្ថិតនៅក្នុងខេត្ត3គឺខេត្តពោធិ៍សាត់ខេត្តបាត់ដំបងនិងខេត្តកោះកុងផងដែរ